សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទវិលវ័នហើយនេះគឺជាវីដេអូថ្មីរបស់ខ្ញុំក្នុងឆានែលវិលវ័នថ្មីហើយថ្ងៃនេះគឺយើងទៅមើលអំពីស្មាតហ្វូនកម្រិតបង្គួរចំនួនថ្មីរបស់ បាទមុននឹងចូលដល់វីដេអូបង្ហាញអំពីស្ពេកនិងលក្ខណៈសម្បត្តិរបស់វាសូមបងប្អូនដែលមកថ្មីកុំភ្លេចជួយចុច like ចុច Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយផងដើម្បីតាមដានព័ត៌មានស្មាតហ្វូនថ្មីៗយើងទាំងអស់គ្នាប្រកាសជាបានដឹងនឹងស្គាល់ហើយថាSamsung Galaxy A បាទថ្មីថ្មីនេះក្រុមហ៊ុនSamsung បានគ្រោងនឹងប្រកាសចេញជាផ្លូវការនៅSamsung Galaxy លំដាប់បង្គួរបាទចិត្តកម្ពុជាដែរគឺGalaxy A71G បាទអញ្ចឹងគឺវាមានលក្ខណៈសម្បត្តិហ្នឹងគឺថាល្អមែនទែនជាមួយនឹងអេក្រង់ខាងមុខប្រភេទពេញកែមានលិនទំលុះអេក្រង់មួយគ្រាប់នៅចំកណ្ដាលឆ្ងាយដូចជាGalaxy A71ដែរនិងមានអ៊ីនធឺណិតដល់5G មានកាមេរ៉ាខាងក្រោយនឹងស្តៀងជាមួយទម្រង់កាមេរ៉ាក្រៅរបស់Galaxy Note 20 Ultra អញ្ចឹងគឺវាស្អ
យើងក្រឡេកទៅមើលអំពីរូបរាងខាងក្រៅនៃ Samsung Galaxy A72 5G នេះគឺវាមានទូខ្លួនខាងក្នុងជាប្រភេទកញ្ចក់ Corning Gorilla Glass បាទរៀបស្មើល្អរលោងចាំងចាំងដេញរស្មីល្អហើយតម្រងកាមេរ៉ាខាងក្រៅរបស់វានឹងគឺស្តៀងជាមួយនឹងកាមេរ៉ារបស់ Galaxy Note 20 Ultra មែនទែនអញ្ចឹងតម្រងកាមេរ៉ាស្តៀងគ្នាបេះដាក់តែម្ដងសម្រាប់កាមេរ៉ារបស់ Smartphone ទាំងពីរ model នេះហើយសម្រាប់ទូខ្លួនខាងមុខរបស់វានឹងគឺជាអេក្រង់រៀបស្មើមិនមែនកោងទេជាប្រភេទអេក្រង់ OLED ដែលផ្គត់ផ្គង់ដោយក្រុមហ៊ុន Samsung ផ្ទាល់តែម្ដងហើយវាអាចមានទំហំអេក្រង់ 6.7 inch ជាមួយនឹង resolution ហ្នឹង Full HD Plus មានល្បឿនអេក្រង់ 90Hz អញ្ចឹងគឺវា smooth ល្អដែរក្នុងការប្រើប្រាស់ក៏ដូចជាការលេងហ្គេមឬមួយក៏ការទស្សនាវីដេអូអីគឺដិតទៅចាក់ភ្នែកច្បាស់ល្អមែនទែនអញ្ចឹងខ្ញុំពេញចិត្តប្រភេទអេក្រង់លៀតអញ្ចេះគឺល្អជាងដោយសារតែវានឹងមិនសូវជាកោងហើយវាស្រួលក្នុងការប្រើប្រាស់នៅលេងហ្គេមរបស់យើងគឺមិនបាត់សាច់ហ្គេមឬមួយក៏មិនពិបាកក្នុងការឆោងអូសឧបករណ៍ផ្សេងៗនៅពេលដែលយើងលេងហ្គេមដូចជា Free Fire អញ្ចឹងចំពោះអេក្រង់កោងគឺមានអារម្មណ៍ថាពិបាកលេងខ្លាំងមែនទែនហើយសម្រាប់កម្រាស់របស់វានឹងអាចមានកម្រាស់ក្រាស់ដល់ទៅ 8.1 មីលីម៉ែត្រជាមួយទម្ងន់ខ្លួននឹងអាចទៅ 200 ក្រាមជាងឯនោះបាទសម្រាប់កាមេរ៉ារបស់វាខាងមុខវិញគឺមានទំហំ32មេហ្គាពិកសែលជាប្រភេទ Lens ទម្លុះអេក្រង់អញ្ចឹងវាគ្រាន់តែជាព័ត៌មានបាយធ្លាយទេយើងមិនអាចសន្និដ្ឋានថាវាច្បាស់ 100% នោះទេហើយកាមេរ៉ារបស់វាខាងក្រោយមានរាងស្តៀងជាមួយនឹងកាមេរ៉ារបស់ Galaxy Note 20 Ultra ហ្នឹងគឺមានកាមេរ៉ាចំនួន3គ្រាប់64មេហ្គាពិកសែលជា Lens Goal បាទ12មេហ្គាពិកសែលជា Ultra Wide និង5មេហ្គាពិកសែលទៀតជា Lens Macro ហើយវាអាចមានសមត្ថភាពថតវីដេអូចេញពីកាមេរ៉ាក្រោយបានដល់ 4K 30 frame អញ្ចឹងបើសិនជាអញ្ចឹងមែនខ្ញុំគិតថាវាល្អសម្រាប់កាមេរ៉ា3គ្រាប់ខាងក្រោយរបស់វាតម្រងកាមេរ៉ាស្អាតថែមទៀតផងហើយចំពោះមុខងារសាកថ្មវិញវាអាចមានថ្មធំរហូតដល់ទៅ 4500 មីលីអំពៀរម៉ោងជាមួយបច្ចេកវិទ្យាសារល្បឿនលឿន 45 វ៉ាត់វានឹងបំពាក់ជាមួយរន្ធសាកថ្មប្រភេទ Type C 2.0 ចំនួនថ្មីជាមួយនឹងល្បឿនសាកថ្មហ្នឹងគឺ 45 វ៉ាត់និងថ្ម 4500 មីលីអំពៀរម៉ោងប៉ុន្តែគឺយើងអាចធ្វើការប្រើប្រាស់ហ្នឹងបានយូរអង្វែងក៏ដូចជាកាន់ភ្លើងល្អហើយចំពោះប្រព័ន្ធប្រតិបត្តិការវាអាចបំពាក់ជាមួយនឹង chip ប្រភេទ Exynos 1080ក៏ដូចជាបំពាក់ជាមួយនឹង RAM ទំហំ 8GB ជាមួយជម្រើសអង្គទុកតំណែងគឺ 128GB ដល់ 256GB អញ្ចឹងគឺវាល្អមានរន្ធសម្រាប់បន្ថែម memory ខាងក្រៅទៀតអាចប្រើប្រាស់ SIM ចំនួន2ទៀតអញ្ចឹងគឺវាលយមែនទែនហើយសម្រាប់ផាញ់ហូ display ឬកាមេរ៉ាទម្លុះអេក្រង់ខាងមុខរបស់វានឹងគឺវាកាត់បន្ថយឲ្យចេញពី Galaxy A71 អញ្ចឹងវាតូចដូចជា Galaxy S21 series អញ្ចឹងបាទអញ្ចឹងតូចអញ្ចឹងយើងមិនសូវជាមើលឃើញទៅច្រើនទេបាទគឺតូចមែនទែនប៉ុន្តែទំហំកាមេរ៉ាធំអញ្ចឹងវាពិតជាល្អមែនទែននៅលើ smartphone នេះបាទរូបរាងរបស់វាប៉ុណ្ណេះខ្ញុំគិតថាវាស្អាតហើយវាតាក់ទាញវាទំនើបហើយគឺវាមិនខុសប្លែកគ្នាខ្លាំងពី Galaxy A71 ទេបាទគឺវាស្តៀងគ្នាតែម្ដងប៉ុន្តែគ្រាន់ថាវាខុសជាមួយនឹងចំណុចកាមេរ៉ាខុសជាមួយចំណុចកម្លាំងម៉ាស៊ីនពិសេសគឺវាមានអ៊ីនធឺណិតដល់ 5G អញ្ចឹងយើងរងចាំមើលទាំងអស់គ្នាអំពីវត្តមាននៃ smartphone កម្រិតបង្គួររបស់ក្រុមហ៊ុន Samsung នេះបើសិនជាចាញ់តម្លៃរបស់វាអាចនឹងល្បាក់ក្នុង $300ដុល្លារនឹងឯងគឺវាមិនសូវជាថោកហើយក៏មិនសូវជាថ្លៃណាស់ណាដែរបាទគឺមកល្មមសម្រាប់បងប្អូនដែលគាត់មានកញ្ចប់តម្លៃក្រោម $500ដុល្លារគឺចង់ជាវ smartphone ដែលល្អគ្រាន់បាទ internet 5G បាទគឺ Galaxy A72 នេះក៏ជាជម្រើសដ៏ល្អមួយដែរ
ចឹងហើយវីដេអូរបស់យើងក៏សូមធ្វើការបញ្ចប់ត្រឹមនឹងដែរសម្រាប់ព័ត៌មានបន្ថែមយើងរង់ចាំមើលនៅពេលវាប្រកាសចេញជាផ្លូវការលោកបាក់ខែមួយខែ2 2021ខាងមុខនេះជូនដល់បានឃើញនៅស្មាតហ្វូនអេក្រង់រដ្ឋមកគូនេះបាទគណៈពីនេះដែរខ្ញុំបាទវីលវ័នសូមធ្វើការគោរពជំរាបលាហើយយើងជួបគ្នានៅវីដេអូក្រោយបន្តបន្ទាប់ទៀតបាយបាយ